ស្លឹកចេកអំបិលកន្លះស្លាបព្រាស្ករសមួយចានទឹកខ្ទិះមួយកំប៉ុងចេកមានចេកវែងហើយនិងចេកខ្មែរយើងហើយនឹងអង្ករយើងយកទៅត្រាំទឹករយៈពេលពីរម៉ោងហើយនឹងដូងដាក់អង្គេកនេះយើងដាក់ភ្លើងតិចតិចបានហើយតែដាក់ភ្លើងខ្លាំងអាចនឹងខ្លោចដោយវីដេអូខាងមុខហ្នឹងទិដ្ឋភាពខាងមុខហ្នឹងមានអំសំខ្លោចមកចំហៀងដែលសារភ្លើងខ្លាំងពេកអញ្ចឹងភ្លើងតិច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 បានហើយដាក់កុំឲ្យទៅវាខ្លោចស្លឹកចេកណាដាក់តិចតិចចាការវិចសំនេះខ្ញុំត្រូវការទឹកមួយចានហើយនឹងវែកដោយសារទឹកហើយនឹងវែកនេះខ្ញុំត្រូវជូតវាចេញពីស្លឹកចេកដើម្បីកុំឲ្យវាជាប់ទៅខ្ញុំអាចរុំចេកយ៉ាងនឹងជាប់គ្នាបានឲ្យអាបាយនឹងវាជាប់គ្នាបានអញ្ចឹងហើយបាទខ្ញុំត្រូវការស្លឹកត្រូវការទឹកហើយនឹងវែកនឹងដើម្បីស្រួលពវាវាដូចខ្ញុំបង្ហាញមើលឲ្យមើលអញ្ចឹងណាThank you.
នេះគឺការធ្វើសំអាំងអនសំចេកអាំងរបស់ខ្ញុំដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាហ្នឹងអានេះសំនេះដូចជាខ្លោចបន្តិចដោយសារភ្លើងដំបងហ្នឹងគឺខ្ញុំដាក់ទៅវាភ្លើងខ្លាំងអញ្ចឹងវារៀងខ្លោចតិចហើយខ្លោចមិនចំគៀងហើយក៏សូមអរគុណចំពោះការតាមដាននៃការធ្វើអនសំអាំងហើយក៏លើកទី1ដែរអញ្ចឹងមានការខុសឆ្គងអីសូមអភ័យទោសផងណាអរគុណ